ព្រោះចំណុចទាំងនេះទើប IU មិនស្ទាក់ស្ទើរជ្រើសរើសយក V ជាតួអាយប្រុសក្នុងវីដេអូចម្រៀងថ្មីរបស់ខ្លួននៅយប់ថ្ងៃទី23ខែមករាឆ្នាំ2024តារាចម្រៀង K-pop ល្បី IU បានបញ្ចេញវីដេអូចម្រៀងថ្មីដែលមានចំណងជើងថា Love Win All អ្វីដែលធ្វើឲ្យអ្នកគាំទ្រកាន់តែសប្បាយរីករាយនោះគឺមានការចូលរួមសម្ដែងដោយសមាជិកក្រុមចម្រៀង BTS គឺ V ក្រោយចេញជាផ្លូវការបានរយៈពេលតែ5ថ្ងៃបទចម្រៀងនេះមានអ្នកចូលទស្សនារហូតដល់ជាង31លានដងក្នុង YouTube និងបានក្លាយជាបទចម្រៀងពេញនិយមមួយសម្រាប់ដើមឆ្នាំ2024IU និង V ត្រូវបានអ្នកគាំទ្រជាច្រើនលើបណ្ដាញសង្គមលើកឡើងថាពិតជាស័ក្តិសមទាំងការសម្ដែងនិងរូបសម្រស់របស់តារាប្រុសស្រីទាំងពីរសម្រាប់អត្តន័យនៃបទចម្រៀងវិញក៏ធ្វើឲ្យមនុស្សជាច្រើនហាក់រំជួលចិត្តដោយនិយាយអំពីគូស្នេហ៍មួយគូដែលពិការនិងរស់នៅក្នុងពិភពដែលត្រូវបានគេរើសអើងប៉ុន្តែក៏ជ្រើសរើសយកវិធីដើម្បីបំបត្តិការឈឺចាប់និងរស់នៅដោយសប្បាយរីករាយជាមួយគ្នាមិនខ្វល់ពីអ្វីទាំងអស់នៅថ្ងៃទី28ខែមករាឆ្នាំ2024កន្លងទៅគណៈនៃ YouTube ផ្លូវការរបស់ IU គឺ IU Official បានបញ្ចេញវីដេអូចម្រៀងរៀបរាប់អំពីការថតវីដេអូចម្រៀងថ្មីនេះក្នុងនោះក៏បានបង្ហើបអំពីមូលហេតុដែលសមាជិកក្រុម BTS គឺ V ត្រូវបានជ្រើសរើសជាតួឯកប្រុសក្នុងវីដេអូចម្រៀងរបស់ IU IU បានបញ្ជាក់ថានៅពេលដែលនិយាយរំលឹកទៅដល់តួប្រុសត្រូវសម្ដែងក្នុងវីដេអូថ្មីនាងបានចោទសួរទៅកាន់អ្នកដឹកនាំនិងជជែកពិភាក្សាគ្នាពួកយើងត្រូវការតួប្រុសដែលមានអារម្មណ៍មើលទៅដូចជាមនុស្សដែលមានវ័យក្មេងនិងអាចមានរូបរាងលយទាក់ទាញខ្លាំងនៅពេលតុបតែងខ្លួនជាពិសេសគឺមានអារម្មណ៍មួយដែលអាចធ្វើឲ្យតួស្រីអាចទុកចិត្តបានរូបនាងនឹកឃើញទៅដល់ V និងគិតថានាងត្រូវតែតាក់ទងទៅ V ដំបូងនាងបានផ្ញើបទចម្រៀងឲ្យ V ស្ដាប់ជាលទ្ធផលគេពេញចិត្តនិងសម្រេចចិត្តចូលរួមសម្ដែងជាតួប្រុសក្នុងវីដេអូចម្រៀងនាងតែម្ដងទន្ទឹមនឹងនេះ V ក៏បានបង្ហើបប្រាប់ផងដែរពីមូលហេតុធ្វើឲ្យខ្លួនសម្រេចចិត្តនៅក្នុងការសម្ដែងវីដេអូចម្រៀងរបស់តារាស្រី IU ទី1អ្នកដឹកនាំចម្រៀងនេះគឺលោកអ៊ុំថេវ៉ារូបគាត់ជាអ្នកដឹកនាំរឿងល្បី Concrete Utopia ដែលស្ទីលបទចម្រៀងមួយនេះលោកពិតជាចូលចិត្តបើលោកមិនបានចូលរួមច្បាស់ជាស្ដាយក្រោយមិនខានគួរបញ្ជាក់ថាការសហការគ្នាលើកនេះ IU និង V ពិតជាទទួលបានការគាំទ្រខ្លាំងពីមហាជននិងអ្នកគាំទ្រពិសេសទទួលបាននៅមតិល្អល្អជាច្រើនស្របពេលដែលមនុស្សជាច្រើនសង្ឃឹមថាអ្នកទាំងពីរនឹងអាចសហការគ្នាម្ដងទៀតនៅពេលអនាគតមែនទែនទៅនេះមិនមែនជាលើកទី1ដែល IU សហការជាមួយ V ឡើយកាលពីខែកញ្ញាកន្លងទៅ V ក៏បានចូលរួមជាភ្ញៀវកិត្តិយសនៅក្នុងកម្មវិធី IU Palette ហើយអ្នកទាំងពីរក៏បានបង្ហាញភាពស្និទ្ធស្នាលនិងក្តីស្រឡាញ់ចំពោះតន្ត្រីផងដែរ